បាទបងប្អូនទាំងគ្នាសម្រាប់បងប្អូនទាំងគ្នាដែលគាត់អឺមានបំណងចង់ប្ដូរស៊ីមរបស់គាត់ស៊ីមចាស់អឺស៊ីមរបស់យើងដែលប្រើប្រាស់ប្រទេសស៊ីមធម្មតាហ្នឹងទៅជា eSIM ណាបងប្អូនទាំងគ្នាហ្នឹងហើយចង់បងប្អូនទាំងគ្នាទស្សនាវីដេអូមួយនេះតាំងពីដើមរហូតដល់ចប់បងប្អូននឹងចេះអឺប្ដូរលេខទូរស័ព្ទយើងធម្មតាទៅជា eSIM ហ្នឹងហើយបងប្អូនទាំងគ្នាហ្នឹងហើយនេះគឺខ្ញុំឆែកលុយដើម្បីបញ្ជាក់បងប្អូនទាំងគ្នាអញ្ចឹងដើម្បីយើងប្ដូរពី SIM ធម្មតាទៅជា eSIM បានតោះតែបងប្អូនទាំងគ្នាមានលុយក្នុងគណនីគឺ2ដុល្លារបងប្អូនទាំងគ្នាណាអញ្ចឹងគឺខ្ញុំឆែកឃើញ2ដុល្លារបងប្អូនទាំងគ្នាហើយខ្ញុំឆែកមើលលេខរបស់គេណាបងប្អូនទាំងគ្នាហ្នឹងហើយគឺលេខនេះអញ្ចឹងខ្ញុំសូមបាត់ណាបងប្អូនទាំងគ្នាកន្លែងហ្នឹងព្រោះថាយើងដាក់ទាំងអស់អត់បានទេហ្នឹងហើយអញ្ចឹងកន្លែងនេះខ្ញុំសូមបិទលេខទូរស័ព្ទហ្នឹងហើយបងប្អូនទាំងគ្នាហើយបងប្អូនទាំងគ្នាចូលមកកាន់ Smart ណាស់មកគឺបងប្អូនទាំងគ្នាត្រូវភ្ជាប់ SIM របស់យើងហ្នឹងជាមួយនឹង Smart ណាស់សិនណាបងប្អូនទាំងគ្នាពេលដែលបងប្អូនទាំងគ្នាភ្ជាប់នេះ Smart ណាស់ហ្នឹងគឺលេខរបស់យើងណាកន្លែងហ្នឹងបងប្អូនទាំងគ្នាយើងអត់មានអីពិបាកទេ Smart ណាស់គឺបងប្អូនទាំងគ្នាអាចនេះមកអញ្ចឹងយើងចូលទៅកាន់កន្លែង eSIM ចូល eSIM ហើយបងប្អូនទាំងគ្នានេះយកអាកន្លែងប៊ូតុងខាងក្រោមផុតហ្នឹងបងប្អូនទាំងគ្នាគឺចុចលើហ្នឹងមកតាមអ្វីដែលខ្ញុំចុចហ្នឹងមកណាហ្នឹងហើយអញ្ចឹងកន្លែងហ្នឹងយើងចុចហើយគឺវាលោតអញ្ចឹងមួយផ្លែតបងប្អូនទាំងគ្នាគឺយើងរងចាំបន្តិចមកគឺវាលោតផ្ទាំងមួយទៀតគឺបងប្អូនទាំងគ្នាយកខាងក្រោមផុតមកហើយយកអាកដាលហ្នឹងមកបងប្អូនទាំងគ្នាណាហ្នឹងហើយអញ្ចឹងបងប្អូនទាំងគ្នាចុចតាមខ្ញុំហ្នឹងមកនឹងបានហើយនេះតមកកន្លែងនេះចុចបន្ទាប់ទៀតមក OK មកដល់កន្លែងហ្នឹងគឺយើងចុចយល់ព្រមទៀតបងប្អូនទាំងគ្នានេះមកដល់កន្លែងនេះគឺបងប្អូនទាំងគ្នាត្រូវមានអ៊ីមែលបងប្អូនទាំងគ្នាណាអញ្ចឹងបងប្អូនទាំងគ្នាមានអ៊ីមែលមួយដែល log ចូលនៅក្នុងទូរស័ព្ទណាបងប្អូនទាំងគ្នាអញ្ចឹងអ៊ីមែលរបស់យើងនឹងត្រូវតែប្រើប្រាស់បានអញ្ចឹងបងប្អូនទាំងគ្នាវាយអ៊ីមែលរបស់បងប្អូនទាំងគ្នាមកហ្នឹងហើយនេះគឺកន្លែងហ្នឹងគឺខ្ញុំសុំបាំងណាបងប្អូនទាំងគ្នាហ្នឹងហើយព្រោះថាយើងដាក់បានទេអាស័យដ្ឋានអ៊ីមែលហ្នឹងណាបងប្អូនទាំងគ្នាណាអញ្ចឹងកន្លែងហ្នឹងខ្ញុំវាយអ៊ីមែលអញ្ចឹងបងប្អូនទាំងគ្នាអឺបើអត់មានអ៊ីមែលបងប្អូនទាំងគ្នាអាចបង្កើតអ៊ីមែលសិនបងប្អូនទាំងគ្នាណាបង្កើតអ៊ីមែលឲ្យហើយមកព្រោះថាយើងត្រូវប្រើអ៊ីមែលបងប្អូនទាំងគ្នាណាកន្លែងហ្នឹងគឺយើងវាយអ៊ីមែលទាំងពីរដងណាលើក្រោមគឺយើងវាយអ៊ីមែលហើយយើងពិនិត្យវាឲ្យបានគ្រប់ជ្រុងជ្រោយដើម្បីកុំឲ្យខុសណាបងប្អូនទាំងគ្នាបើសិនជាខុសអ៊ីមែលគឺអឺក្នុងករណីខុសអ៊ីមែលពេលដែលគេផ្ញើ QR សម្រាប់ scan SIM មកគឺវាអត់ចូលមកកាន់ដូចថាយើងអត់មាន QR អញ្ចឹងយើងអត់អាចប្រើប្រាស់ SIM នឹងបានទេបងប្អូនអរគ្នាណាហ្នឹងហើយអញ្ចឹងគឺយើងពិនិត្យមើលហើយយើងអឺកុំឲ្យខុសណាបងប្អូនអរគ្នាហ្នឹងហើយសម្រាប់អ៊ីមែលគឺយើងដាក់អ៊ីមែលហើយអីហើយខ្ញុំពិនិត្យមើលវាព្រោះជៀសវាងនៃការខុសណាបងប្អូនអរគ្នាបើសិនជាខុសអ៊ីមែលគឺពិបាកដែរអញ្ចឹងបងប្អូនអរគ្នាអាចអឺបង្កើតអ៊ីមែលបានហើយហ្នឹងហើយបងប្អូនអរគ្នាណាសន្មតថាបងប្អូនអរគ្នាចេះបង្កើតអ៊ីមែលគឺកន្លែងហ្នឹងវាយអ៊ីមែលអញ្ចឹងកន្លែងនេះគឺខ្ញុំពិនិត្យរៀងយូរបន្តិចព្រោះខ្ញុំខ្លាចខុសណាបងប្អូនអរគ្នាហ្នឹងហើយអ៊ីមែលព្រោះអ៊ីមែលហ្នឹងខ្ញុំអត់សូវប្រើហ្នឹងហើយបងប្អូនអរគ្នាក៏ប៉ុន្តែអ៊ីមែលហ្នឹងគឺខ្ញុំមាននៅក្នុងទូរស័ព្ទរបស់ខ្ញុំមួយទៀតស្រាប់ណាបងប្អូនអរគ្នាឥឡូវកន្លែងហ្នឹងពេលដែលខ្ញុំពិនិត្យហើយគឺយើងចុចលើហ្នឹងមកបងប្អូនអរគ្នានេះគឺយើងចុចនេះគេដាក់ថាស្នើសុំ OTP អាហ្នឹងពេលដែលយើងចុចស្នើសុំ OTP គឺវាផ្ញើលេខកូដមកកាន់លេខទូរស័ព្ទរបស់យើងផ្ទាល់តែម្ដងបងប្អូនអរគ្នាណាហ្នឹងហើយអញ្ចឹងយើងចុចហ្នឹងមកនេះបងប្អូនអរគ្នាសម្រាប់ទូរស័ព្ទ iPhone គឺវាលោតឲ្យយើងពេញ auto អញ្ចឹងហ្នឹងហើយកន្លែងហ្នឹងយើងចុចលើហ្នឹងមកហ្នឹងហើយបងប្អូនអរគ្នាមើលតន់អត់ហ្នឹងហើយបងប្អូនអរគ្នាអាចបើមើលមិនតន់អាចផ្សារវីដេអូហ្នឹងថយក្រោយហើយមើលម្ដងទៀតអញ្ចឹងទៅបងប្អូនអរគ្នាណាអញ្ចឹងកន្លែងនេះយើងចាំវាមួយសន្ទុះមកហ្នឹងហើយបងប្អូនអរគ្នាមួយសន្ទុះវានឹងនេះហើយបងប្អូនអរគ្នាណាវានឹងលោតផ្ទាំងមួយទៀតហើយកន្លែងហ្នឹងគឺយើងចាំរៀងយូរបន្តិចដែរបងប្អូនអរគ្នាណាព្រោះថាយើងបដូរស៊ីមយើងពីស៊ីមធម្មតាទៅជា eSIM ហ្នឹងហើយបងប្អូនអរគ្នាអញ្ចឹងកន្លែងហ្នឹងអឺវាដើរបន្តិចទៀតវាលោតផ្ទាំងមួយនេះបងប្អូនអរគ្នាគឺលោតកន្លែងហ្នឹងគឺលោតបានជោគជ័យហើយក៏ប៉ុន្តែគឺវាផ្ញើសារទៅកាន់អ៊ីមែលដែលយើងបានដាក់មុនហ្នឹងណាបងប្អូនអរគ្នាឥឡូវខ្ញុំយកអឺកន្លែងនេះអ៊ីមែលហ្នឹងមកបងប្អូនអរគ្នាយើងចូលកន្លែង Gmail ហើយយើងយកខាងលើផុតមកបងប្អូនអរគ្នានេះឃើញទេ គេដាក់ eSIM បងប្អូនអរគ្នាហ្នឹងហើយកន្លែងហ្នឹងគឺខ្ញុំសូមបាំង QR បងប្អូនអរគ្នាព្រោះថា QR ហ្នឹងពេលដែលយើង scan ជាមួយនឹងទូរស័ព្ទទៅគឺវាចូល SIM របស់យើងចូលទៅកាន់អឺទូរស័ព្ទរបស់យើងហ្នឹងហើយបងប្អូនអរគ្នាណាព្រោះថាអឺនេះគឺជា QR របស់ SIM បងប្អូនអរគ្នាហ្នឹងហើយពេលដែលយើង scan ទៅគឺប្រើប្រាស់បានហើយអញ្ចឹងអឺវីដេអូបង្កើត eSIM ហ្នឹងគឺអឺយើងត្រូវបង្កើតបានដោយជោគជ័យហើយក៏ប៉ុន្តែយើងត្រូវ activate បន្តិចទៀតបងប្អូនអរគ្នាណា activate SIM ណាដើម្បីប្រើប្រាស់ SIM ហ្នឹងនៅលើទូរស័ព្ទមួយហ្នឹងបងប្អូនអរគ្នាហ្នឹងហើយឥឡូវយើងចុចមានកន្លែងមួយចំនួនបងប្អូនអរគ្នាមើលតាមហ្នឹងមកហ្នឹងហើយគឺចុចតាមអ្វីដែលខ្ញុំបង្ហាញហ្នឹងមកណាបងប្អូនអរគ្នាហ្នឹងហើយកន្លែងហ្នឹងយើងយកអីក៏បានដែរអត់មានតោះខុសអីទេបងប្អូនអរគ្នាព្រោះថាកន្លែងហ្នឹងខ្ញុំមាន eSIM 2អញ្ចឹងវាត្រូវសួរយើងថាយើងជ្រើសរើសប្រើ eSIM មួយណាដូចថា eSIM ដែលយើងទៅនឹងដាក់ហ្នឹងឬមួយក៏ eSIM ដែលយើងប្រើពីមុនហ្នឹងហើយបងប្អូនអរគ្នាអញ្ចឹងកន្លែងហ្នឹងគឺយើងចុចមកបងប្អូនអរគ្នាយើងអាចយកទាំងពីរឯងអញ្ចឹងមកក៏ប៉ុន្តែទូរស័ព្ទមួយมันអាចដាក់ eSIM បានពីរទេបងប្អូនអរគ្នាណាបើសិនជាយើងដាក់មួយគឺមួយអត់មានសេវាហើយបងប្អូនអរគ្នាហ្នឹងហើយអញ្ចឹងទូរស័ព្ទមួយយើងអាចប្រើបាន eSIM មួយអាហ្នឹងសម្រាប់ទូរស័ព្ទធម្មតាបងប្អូនអរគ្នាក៏ប៉ុន្តែខ្ញុំអត់ដឹងថាទូរស័ព្ទណាខ្លះដែលអាចប្រើប្រាស់បាន eSIM 2អញ្ចឹងទៅបងប្អូនអរគ្នាណាហ្នឹងហើយខ្ញុំមិនទាន់ដឹងដែរបើសិនជាបងប្អូនណាដឹងអាច comment នៅខាងក្រោមវីដេអូប្រាប់ខ្ញុំផងហ្នឹងហើយបងប្អូនអរគ្នានេះគឺកន្លែងនេះយើងដំណើរការ eSIM បានដោយជោគជ័យហើយបងប្អូនអរគ្នាហ្នឹងហើយបើសិនជាបងប្អូនអរគ្នាចង់ប្រើប្រាស់នៅទូរស័ព្ទផ្សេងបងប្អូនអរគ្នាគ្រាន់តែយក QR ហ្នឹងយកមក scan មកបានហើយអរគុណច្រើន។